ស្នេហានិងគ្រួសារជីវិតប្តីប្រពន្ធមិនដូចជីវិតជាសង្សារព្រឹត្តិតែខុសពីជីវិតអ្នកនៅលីទៅទៀតជីវិតប្តីប្រពន្ធគឺជាជីវិតលាត់លាន់បំផុតនៅពេលដែលកសាងគ្រួសារលោកអ្នកត្រូវតែយល់ដឹងនឹងការលំបាកភាពស្មុគស្មាញទាំងឡាយក្នុងជីវិតគ្រួសារនោះទើបលោកអ្នកទទួលបាននូវសុភមង្គលពិតប្រាកដដោយបំណងប្រាថ្នាជារឿងធម្មតាទេដែលគូស្វាមីភរិយាតែមានរឿងឈ្លោះប្រកែកតោះតែងគ្នា គ្រាន់តែតិចតួចឬធំដុំតែប៉ុណ្ណោះវាមិនខុសពីចានក្នុងរាវគឺរមែងតែរំដំគ្នាឬប៉ះទង្គិចគ្នាជាមិនខានដើម្បីកាត់បន្ថយឬទប់ស្កាត់ការឆ្លោះតោះតែងគ្នាដែលយូរទៅជាសញ្ញានៃការបែកបាក់ចែកផ្លូវគ្នានោះស្នេហានិងគ្រួសារសូមលើកកន្លឹះមួយចំនួនខ្លះៗដែលគូស្វាមីភរិយាចាំបាច់ត្រូវតែព្យាយាមអនុវត្តដើម្បីឲ្យគ្រួសារមានសុភមង្គលទុននាទីរបស់ស្វាមីនិងភរិយាក្នុងការកាត់បន្ថយចំនួនទុននាទីរបស់ស្វាមីក្នុងការកាត់បន្
នៅក្នុងគ្រួសារក៏បីប្រតិបត្តិខ្លួននិងជៀសវាងឲ្យបាននៅប្រការមួយចំនួនដូចជា 1. កុំចង្អៀតចង្អល់នឹងរឿងកំបីកំបុកពេកក្នុងគ្រួសារស្វាមីត្រូវមានចិត្តទូលាយទាំងប្រាក់កាក់និងពេលវេលាមិនត្រូវកំណាញ់ស្វិតចំពោះប្រពន្ធកូនឡើយព្រោះធ្វើឲ្យភរិយាអន់ចិត្តមានគំនិតប្រៀបធៀបខ្លួនឯងនឹងអ្នកដទៃស្ត្រីដែលមានប្តីភិកច្រើនអនាគតរបស់នាងផ្ញើលើប្តីទាំងស្រុងហើយនាងតែងសង្ឃឹមថាជីវិតនាងនឹងមានសេចក្តីសុខមនុស្សស្ទើរគ្រប់គ្នាសុទ្ធតែបានដឹងហើយថានៅក្នុងគ្រួសារមនោសញ្ចេតនាសំខាន់ជាងសម្ភារៈប៉ុន្តែពេលខ្លះមនោសញ្ចេតនាមិនអាចជំនួសសម្ភារៈទាំងស្រុងបានទេទោះតែមានសម្ភារៈសមល្មមទើបអាចនឹងនៅចិត្តកសាងសុភមង្គលសម្រាប់គ្រួសារបានល្អបរិះល្អត្រូវបង្ហាញពីចរិតជាមនុស្សល្អរបស់ខ្លួនបើសិនជាលោកអ្នកមើលឃើញបញ្ហាលុយកាក់ជាធំមើលស្រាលមនោសញ្ចេតនានោះសុភមង្គលរបស់លោកអ្នកពិបាកក្នុងការរក្សាបានណាស់2កុំរំលោភសិទ្ធិប្រពន្ធពេលកសាងគ្រួសារត្រូវគិតថាប្តីប្រពន្ធមានសិទ្ធិដូចគ្នាចាត់ទុកគ្នាដូចជាមិត្តដ៏ស្មោះត្រង់មិនត្រូវគិតថាប្តីជាអ្វីៗទាំងអស់ទេហើយមើលស្រាលប្រពន្ធខ្លួនឯងចាត់ទុកជាអ្នកបម្រើឬអ្នកនៅក្រោមបញ្ជារបស់ខ្លួននោះគឺជាប្រការខុសឆ្គងនិងមានគ្រោះថ្នាក់បំផុតជាការពិតដែលបរោះជាអ្នកធ្វើការរកលុយជួយគ្រួសារប៉ុន្តែលោកអ្នកមិនត្រូវមានទស្សនៈថាលោកអ្នកមានអំណាចតែម្នាក់ឯងក្នុងគ្រួសារនោះទេទស្សនៈអញ្ញយមនឹងនាំមកលោកអ្នកទៅរកការបាត់បង់ប្រពន្ធកូនជាប្តីប្រពន្ធនឹងគ្នាមិនចាំបាច់មានអ្នកណាមានអំណាចជាងអ្នកណាទេសំខាន់គឺត្រូវគ្រប់គ្នាទៅវិញទៅមកអ្វីត្បិតស្ត្រីធ្វើការងារផ្ទះគ្មានប្រាក់ចំណូលក៏ពិតមែនក៏ប៉ុន្តែវាមានតម្លៃស្មើនឹងប្រាក់ចំណូលដែលលោកអ្នករកបានពីក្រៅពីព្រោះបើលោកអ្នកគ្មានប្រពន្ធសម្រាប់ធ្វើកិច្ចការងារទាំងនេះទេលោកអ្នកប្រកាសជាត្រូវជួលគេនោះហើយជាចំណូលនៃកិច្ចការផ្ទះធ្វើដូច្នេះវាគ្មានប្រយោជន៍អ្វីទេផ្ទុយទៅវិញចរិតប្រការនិងអភិរិយរបស់ប្តីបើមិនឆាប់ជំរុញឲ្យអស់ទេវាអាចឲ្យមនោសញ្ចេតនាប្រឆាជាមិនខានហើយឈានទៅដល់ការឃ្លាតឆ្ងាយពីគ្នាទៀតផង3ប្តីត្រូវកំមើលស្រាខាងប្រពន្ធបរិយជាប្តីកុំធ្ងន់ស្រាលមនោសញ្ចេតនាម្ខាងម្ខាងមានន័យថាកុំធ្ងន់មកលើគ្រួសារខ្លួនឯងពេកហើយមើលស្រាលខាងប្រពន្ធស្វាមីមានតួនាទីឈរនៅកណ្ដាលរវាងគ្រួសារទាំងសងខាងឪពុកម្ដាយរបស់បងប្អូនលោកអ្នកក៏ដូចជាឪពុកម្ដាយរបស់បងប្អូនខាងប្រពន្ធដែរបើចង់តែញអ្វីជូនត្រូវតែជូនទាំងសងខាងបើជូនតែខាងខ្លួនឯងប្រពន្ធលោកអ្នកនឹងពិបាកចិត្តគិតថាលោកអ្នកមិនស្មោះត្រង់ហើយមើលស្រាលខាងប្រពន្ធពេលដែលអ្នករួមរស់ជាប្តីប្រពន្ធជាមួយគ្នាឲ្យតែមានគំនិតលំអៀងម្ខាងនោះនឹងមានប្រការមិនល្អកើតឡើងជាលទ្ធផលស្នេហានិងសុភមង្គលក្នុងគ្រួសារមានសញ្ញាពិបាកថែរក្សា4សូមប្រយ័ត្នប្រយែងក្នុងការនិយាយស្តីបរិយជាស្វាមីត្រូវប្រយ័ត្នក្នុងការនិយាយស្តីសំបីតែពេលខឹងក៏ដោយវាជាការពិតដែលពេលខឹងពិបាកនឹងរក្សាលំនឹងឲ្យបានណាស់តែទោះបីជាយ៉ាងណាប្រសិនបើលោកអ្នកមានអារម្មណ៍ខឹងមួម៉ៅក្តៅក្រហាយប៉ុណ្ណាក៏ដោយលោកអ្នកត្រូវចាំក្នុងចិត្តថាខឹងខុសខឹងខូចខឹងខាតលោកអ្នកមិនត្រូវប្រើពាក្យសម្ដីប្រហើនឡើយជាពិសេសប៉ះពាល់ដល់អ្នកមានគុណខាងភរិយាសម្ដីរបស់លោកអ្នកជាកំហុសឆ្គងមួយយ៉ាងធំហើយអាចធ្វើឲ្យស្នេហាប្តីប្រពន្ធប្រេះឆាបានទៀតផងមានបរិះខ្លះពេលខឹងខ្លាំងពេកមិនបានគិតដល់លទ្ធផលអាក្រក់នោះឡើយគេបានធ្វើឲ្យភរិយាជាចាប់ហើយស្ដែងចេញនូវលក្ខណៈមិនស័ក្តិសមជាស្វាមីព្រោះការមិនចេះទប់ចិត្តពេលរស់នៅជាមួយគ្នាបើលោកអ្នកធ្វើឲ្យភរិយាជាចាប់ធុញទ្រាន់ដោយសារចរិតរបស់លោកអ្នកនាងប្រកបជាតូចចិត្តខ្លាំងណាស់ពេលដែលភរិយាតូចម្នាក់ហើយក៏ចាប់ផ្ដើមប្រៀបធៀបនឹងគ្រួសារអ្នកចិត្តខាងពេលនោះសសរជ្រោងសុភមង្គលលែងរឹងមាំទៀតហើយទោះបីជាមិនមានការបែកបាក់ក៏ដោយតែមនោសញ្ចេតនាបានប្រេះស្រាំរួចទៅហើយទោះបីខិតខំយ៉ាងណាក៏មិនអាចបានដូចដើមដែរ5
ការផ្ដាល់ពេលវេលាដោយសារបញ្ហាជីវភាពទៅបរោះមួយចំនួនលះបង់ពេលវេលាជួបជុំគ្រួសារប៉ុន្តែលោកអ្នកត្រូវរំលែកពេលវេលាខ្លះដើម្បីជួបជាមួយប្រពន្ធកូនសាងបរិយាកាសរីករាយក្នុងគ្រួសារដូចជាការដើរកំសាន្តចុងសប្តាហ៍ការជជែកគ្នាដោយភាពស្និទ្ធស្នាលមានពេលវេលាក្នុងការអប់រំកូនជាដើមខ្លះផងបើរឹតតែប្រសើរជាងនេះទៀតត្រូវចេះចែករំលែកការងារផ្ទះសម្បែងមិនត្រូវប្រកាន់ថាការងារប្រុសឬការងារស្រីនោះឡើយទុននីតិរបស់ភរិយាក្នុងការកាត់បន្ថយចំនួនក្នុងជីវិតគ្រួសារភរិយាទាំងឡាយចាំបាច់ត្រូវប្រព្រឹត្តខ្លួនដូចតទៅ1កុំនិយាយច្រើនពេកប្រការចាំបាច់របស់មនុស្សស្រីគួរជៀសវាងនោះគឺកុំនិយាយច្រើនពេកក្នុងចំណោមបរិយាដំណាក់មាន9នាក់ហើយដែលមិនចូលចិត្តស្ត្រីនិយាយច្រើនចរិតលក្ខណៈរបស់មនុស្សស្រីទំលាប់អាក្រក់មួយនេះមិនអាចកែបានឡើយក្នុងគ្រួសារស្ត្រីច្រើនធ្វើឲ្យស្វាមីធុញទ្រាន់ព្រោះតែការនិយាយច្រើនជាប្រពន្ធក្នុងគ្រួសារត្រូវចេះយល់ចិត្តប្តីកុំនិយាយច្រើនពេកជាពិសេសរឿងអ្នកដតីរឿងឥតប្រយោជន៍ដែលគ្មានពាក់ព័ន្ធអ្វីដល់ខ្លួនហើយពេលមានរឿងពិបាកចិត្តស្ត្រីដែលឆ្លាតត្រូវនៅឲ្យស្ងៀមបើសិនជានិយាយច្រើនដល់ចង់រំលោភសិទ្ធិយកតែឈ្នះប្តីនោះដើម្បីសម្ដែងថាខ្លួនឯងឆ្លាតគឺជាការគ្រោះថ្នាក់បំផុតសម្រាប់គ្រួសារស្ត្រីឆ្លាតវៃមិនគួរនិយាយច្រើនទេតែនៅពេលនិយាយត្រូវចេះសង្កេតមើលអាកប្បកិរិយារបស់ប្តីជាមុនសិនជាពិសេសពេលណាដែលប្តីកំពុងខឹងមិនសប្បាយចិត្តមនុស្សស្រីត្រូវនៅឲ្យស្ងៀមដើម្បីជៀសវាងប្រកែកមិនល្អកើតឡើង2កុំលោឡាឆ្លោះប្រកែកគ្នានៅក្នុងគ្រួសារពេលមានរឿងមិនពេញចិត្តកើតឡើងប្តីច្រើនបន្ទោសប្រពន្ធទោះបីជាប្តីប្រពន្ធមានសិទ្ធិស្មើគ្នាក៏ដោយក៏ប្រពន្ធដ៏ល្អមួយរូបត្រូវនៅឲ្យស្ងៀមកុំតបតលោឡាឆ្លោះប្រកែកនេះជាការអត់ឱននិងអត់មុតរបស់ប្រពន្ធហើយវាមានឥទ្ធិពលខ្លាំងណាស់ចំពោះប្តីបើឡូឡាឆ្លោះប្រកែកគ្នាបានត្រឹមតែកើតរឿងធំខ្មាស់គេជួនកាលដល់ថ្នាក់វាយតប់គ្នាក៏មាន3ការផ្ដល់កិត្តិយសឲ្យស្វាមីមនុស្សម្នាក់ម្នាក់នរណាក៏ចង់បានកិត្តិយសដែរហេតុដូច្នេះស្ត្រីមានស្វាមីទាំងឡាយមុននឹងធ្វើអ្វីមួយត្រូវផ្ដល់កិត្តិយសឲ្យស្វាមីរួមចំណែកផងដូចជាការផ្ដល់យោបល់ឬការសម្រេចចិត្តទង្វើផ្សេងផ្សេងរបស់ស្ត្រីពិតជាអាចធ្វើឲ្យអ្នកផងទាំងពួងវាតម្លៃអំពីកិត្តិយសរបស់លោកស្រីផ្ទាល់ខ្លួនព្រមជាមួយនឹងស្វាមីរាល់ការទំនាក់ទំនងខាងក្រៅសម្លៀកបំពាក់ការងារជាដើមសុទ្ធតែត្រូវប្រព្រឹត្តឲ្យបានសមស្រប4បំពេញតួនាទីជាស្ត្រីមេផ្ទះបរិះណាក៏ចង់បានភរិយាម្នាក់ដែលចេះប្រតិបត្តិខ្លួនជាស្ត្រីមេផ្ទះឲ្យបានល្អរៀបចំផ្ទះសម្បែងថែរក្សាកូនបានល្អភរិយាដ៏ល្អត្រូវចេះរៀបចំផែនការគ្រួសារក្នុងការចាយវាយប្រាក់កាក់មិនត្រូវខ្ជះខ្ជាយឥតប្រយោជន៍ដែលគេច្រើននិយមហៅថាស្រីកញ្ជើធ្លុះនោះមិនល្អឡើយទន្ទឹមនឹងនោះក៏មិនត្រូវតបិតបៀតហួហេតុពេកដែរ5ត្រូវចេះលេបបញ្ហាក្នុងនាមជាភរិយាដ៏ល្អម្នាក់ត្រូវចេះអត់ធ្មត់ឲ្យបានច្រើនព្រោះពេលខ្លះមិនអាចធ្វើអ្វីទៅតាមអារម្មណ៍ខ្លួនឯងបានទេចាំបាច់ត្រូវគិតពីចិត្តស្វាមីឪពុកម្ដាយក្មេងបងប្អូនខាងស្វាមីចំណុចទាំងនេះមិនមែនបង្រៀនឲ្យលោកស្រីជាភរិយាខ្លាចគេនោះទេក៏ប៉ុន្តែវាចាំបាច់ខ្លាំងណាស់ដែលភរិយាចេះលេបបញ្ហាត្រូវចេះធ្វើរឿងធំឲ្យខ្លាចជារឿងតូចរឿងតូចឲ្យខ្លាចជាគ្មានរឿងទូនាទីរបស់ស្វាមីភរិយានៅពេលមានទំនាស់ប្រសិនបើតបអារម្មណ៍មិនបានជ្រុលមានរឿងឆ្លោះប្រកែកគ្នាភាគីទាំងសងខាងត្រូវស្វែងយល់ពីគ្នាទៅវិញទៅមកលោកអ្នកមិនត្រូវយល់ព្រមឬព្រមព្រៀងគ្នាដោយប្រការណាមួយនៅពេលដែលភាគីម្ខាងទៀតកំពុងមានអារម្មណ៍ក្រេវក្រោធនោះឡើយគូព្យាយាមរងងាប់កំហឹងជាមុនសិនដោយការរាប់ពី1ដល់100នឹងត្រូវកាត់ដល់កំហឹងខូចខាតទាំងនោះផងឬលោកអ្នកអាចប្រើវិធីដកខ្លួនចេញពីមុខដៃគូទំនាស់មួយរយៈសិនក៏បានរងចាំដល់អារម្មណ៍មួម៉ងអស់ពីខ្លួនសឹមត្រឡប់មកវិញហើយកំភ្លេចយកស្នាមញញឹមមកជាមួយផងនៅពេលដែលភាគីទាំងសងខាងស្ងប់អារម្មណ៍មួម៉ងក្នុងចិត្តអស់ហើយហើយចូលបើកបង្ហាញពីអារម្មណ៍និងគំនិតរបស់ខ្លួនឯងឲ្យភាគីម្ខាងទៀតយល់ចិត្តទុកដាក់ស្ដាប់ការបកស្រាយនោះផងមិនគួរប្រកាន់ចំហអាស្មិមីនេះឬយល់ថាគេខុសរហូតនោះទេត្រូវទុកឱកាសឲ្យប្តីឬប្រពន្ធបញ្ចេញមតិព្រោះអ្នកទាំងពីរពិតជាមានសិទ្ធិស្មើគ្នាត្រូវគ្រប់គ្នាយោគយល់និងសន្តោសគ្នាថែមទាំងត្រូវផ្ដល់កិត្តិយសឲ្យគ្នាទៅវិញទៅមកទៀតផងការចេះចែកវែងញែកគ្នារមែងមានការឆ្លោះប្រកែកឬប៉ះមាត់ប៉ះកជាមួយគ្នាមិនខានតែដើម្បីភាពយល់ចិត្តគ្នាឲ្យកាន់តែច្បាស់នោះលោកអ្នកគួរប្រកាន់ចំហមិនយកឈ្នះគ្នាទៅវិញទៅមកបើមិនដូច្នេះទេរឿងកាន់តែរីករាលដាលនិងវែងឆ្ងាយរកទីបញ្ចប់គ្មានតែក្នុងនោះក៏មានមនុស្សមួយចំនួនមិនចូលចិត្តប្រើការវែងញែកឬបកស្រាយអ្វីបន្តទៀតឡើយប្រការដែលល្អនោះលោកអ្នកធ្វើដូចជាពុំមានរឿងអ្វីក្នុងអារម្មណ៍ក៏បានដែរតែត្រូវរក្សាចំណងស្នេហ៍ដែលធ្លាប់មានពីមុនមកដដែលទាំងប្តីទាំងប្រពន្ធគួរព្យាយាមរកចំណុចបញ្ចប់ចំនួនវិវាទដោយព្រមព្រៀងគ្នារកច្រកចេញដែលមានហេតុផលធំបំផុតតាមដែលអាចធ្វើទៅបាន
រាល់ចំនួនតោះតែងខ្វែងគំនិតគ្នានិងមិនអាចរីករាយដាធ្ងន់ធ្ងរបានឡើយបើប្តីប្រពន្ធមានការអត់ឱនមិនប្រកាន់ទោះបីនិងមានចិត្តសន្តោសប្រណីដោយពុំមានចិត្តចង់ឆ្លោះប្រកែកគ្នាទៅវិញទៅមកទម្រាំតែស្វាមីភរិយាយល់ស្របប្រាជីវិតរួមរស់ជាក្រុមគ្រួសារតែមួយបាននោះពិតជាពុំមែនត្រូវប្រើពេលវេលាតិចតួចនោះទេដូច្នេះលោកអ្នកមិនគួរប្រើអារម្មណ៍តែមួយវឹកឬបណ្តោយអារម្មណ៍ក្រេវក្រោធទាំងនោះមកក្រត់ដណ្ដប់លើសតិសម្បជញ្ញៈរបស់លោកអ្នកដោយសាររឿងកំពេចកំបុកឡើយចំណុចដែលលើកយកមកជម្រាបជូនខាងលើ្វ្វីត្បិតថាមិនទាន់បានទលំទលាយប៉ុន្តែស្នេហានឹងគ្រួសារសង្ឃឹមថាគូស្វាមីភរិយាទាំងអស់ប្រតិបត្តិតាមរាល់ចំនួនវិវាទទាំងឡាយនឹងត្រូវកាត់បន្ថយទោះបីជានៅតែកើតមានក៏នៅក្នុងកម្រិតតិចតួចបំផុតស្នេហានឹងគ្រួសារ